Hello everybody សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងតមេរៀនយើងទៀតគឺ lesson 16 មេរៀនទី16 restaurant conversation ការសន្ទនានៅភោជនីយដ្ឋានមុននឹងយើងសន្ទនាយើងរៀនពាក្យបន្តិចសិន menu បញ្ជីមុខម្ហូប steak សាច់បន្ទះ rare នឹងឆៅឬមកក៏មិនសូវឆ្អិន medium មធ្យម certainly នឹងយើងអាចស្មើនឹងពាក្យ yes បាទឬមួយក៏ចាស់ឬមួយក៏ពិតប្រាកដមែន of course អាហ្នឹងក៏ស្មើនឹង certainly ដែរបាទចាស់ដូចគ្នានិយាយទៅពាក្យ of course ហ្នឹងយើងប្រើដើម្បីទទួលសំណើពីអ្នកណាម្នាក់ហើយយើងយល់ព្រមយើងអាចឆ្លើយបានថា of course យើងមិនបាច់ចាំប្រើ yes អីក៏បានយើងមិនបាច់ចាំប្រើពាក្យ yes ក៏បានដែរយើងប្រើពាក្យថា of course ពេលដែលគេស្នើសុំអ្វីមួយពីយើងហើយយើងយល់ព្រមជាមួយគេអញ្ចឹងយើងឆ្លើយបានថា of course នេះ shortly ហ្នឹងខ្លីរយៈពេលខ្លីឬមកក៏ឆាប់ស្មើនឹង soon very soon ណា clear ហ្នឹងថ្នាក់វាជា verb សម្អាតបើជាគុណនាមវាស្អាតវិញនេះ dessert ហ្នឹងបង្អែម prefer ចូលចិត្តជាង prefer waiter អ្នកបម្រើប្រុសយើងអាចអានបានម្យ៉ាងទៀត waiter ក៏បានដែរនេះ customer អតិថិជននេះ waitress អ្នកបម្រើស្រីចឹងនេះអ្នកបម្រើដូចគ្នាប៉ុន្តែវាមានអ្នកបម្រើប្រុសហើយនិងអ្នកបម្រើស្រីឥឡូវខ្ញុំអានឲ្យម្ដងទៀតmenu steak rare medium certainly of course shortly clear dessert prefer waiter customer waitress អូខេឥឡូវយើងអានការសន្ទនាម្ដងការសន្ទនារវាងអតិថិជននិងអ្នកបម្រើ customer and waiter customer a bottle of red wine please អតិថិជនគេថាឲ្យស្រាក្រហមមួយដបបានwaiter very well sir I will bring your wine and soup out shortly very well បានន័យថាល្អណាស់បាទលោកខ្ញុំនឹងយកស្រាក្រហមហើយនឹងស៊ុបនោះចេញទៅភ្លាម shortly ហ្នឹងភ្លាមឆាប់ចឹងអាហ្នឹងលឿននេះ a few minutes later the waiter returned with the main course ថា2-3នាទីក្រោយមកអ្នកបម្រើនឹងក៏ត្រឡប់ទៅវិញដោយរួមមានម្ហូបពិសេសឬមួយក៏ម្ហូបសំខាន់ waiter here is your medium steak along with your potatoes peas and side salad enjoy your meal sir អ្នកបម្រើថានេះជាសាច់បន្ទះមធ្យមរបស់អ្នកមធ្យមបានន័យថាអត់ទៅឆ្អិនអត់ទៅឆៅវាមកល្មម
រួមជាមួយនឹង along with រួមជាមួយនឹងដំឡូងបារាំងហើយនឹងសណ្តែកហើយនឹងសាឡាត់បន្តិចបន្តួចគេថារីករាយនឹងអាហាររបស់អ្នកលោក sir នឹងលោក meal អាហារ enjoy រីករាយ customer អតិថិជនគេថា thank you it looks delicious waiter ថាអរគុណលោកវាមើលទៅពិតជាឆ្ងាញ់ណាស់អ្នកបម្រើ waiter could I also get a glass of cold water could I also get a glass of cold water នេះគេស្នើសុំអតិថិជនតើខ្ញុំអាចមានទឹកត្រជាក់មួយកែវបានទេបាទ The waiter គេនិយាយ Certainly sir I will bring that right out to you គេថាប្រកបណាស់លោកខ្ញុំនឹងយកវាទៅឲ្យអ្នកភ្លាម I will bring that right out to you នឹងបានន័យថាពេលដែលគេកំងអីមួយហើយយើងប្រញាប់យកអីឲ្យគេអញ្ចឹងយើងប្រើពាក្យប្រយោគហ្នឹងដើម្បីយកឲ្យគេវិញភ្លាម After the customer finishes eating the main meal ថាក្រោយពីអតិថិជនបានបញ្ចប់ឬមកក៏ឈប់ញ៉ាំអាហារសំខាន់ហើយ How was everything sir Can I clear these plates away for you តើអ្វីគ្រប់យ៉ាងយ៉ាងម៉េចដែរលោកតើខ្ញុំអាចសម្អាតនិងយកចានទាំងនេះចេញបានទេអានប្រយោគហ្នឹងបានន័យថាពេលដែលគេញ៉ាំហើយយើងអាចប្រើប្រយោគហ្នឹងដើម្បីនិយាយថាចង់យកចានយកទៅលាងយើងខ្ជិលຕົកនៅនឹងទៀតអញ្ចឹងដើម្បីកុំឲ្យពិបាកភ្ញៀវបានន័យថាពេលដែលគេញ៉ាំហើយគេចង់យកចានហ្នឹងទៅຕົកអាហ្នឹងយកចានហ្នឹងទៅលាងចេញអញ្ចឹងគេប្រើ clear ហ្នឹង Can I clear this plate away for you Customer ថា Yes please The steak was cooked perfectly I'm quite full ថាបាទឬមួយចាស់បានគេថាសាច់បន្ទះហ្នឹងចំអិនពិតជាឆ្អិនល្អហើយឆ្ងាញ់ខ្ញុំឆ្អែតហើយ I'm quite full បានន័យថាខ្ញុំឆ្អែតហើយ But I think I like to look at the dessert menu ប៉ុន្តែខ្ញុំគិតថាខ្ញុំចង់មើលបញ្ជីមុខម្ហូបបង្អែមទៀតវាឆ្អែតប៉ុន្តែចង់ថែមបង្អែម Excellent we have fresh ice cream apple pies and a fruit salad tonight what would you prefer Excellent we have fresh ice cream apple pie and a fruit salad tonight what would you prefer បានន័យថាល្អណាស់ពួកយើងមានការ៉េមនំផ្លែប៉ោមហើយនឹងសាឡាត់ផ្លែឈើនៅយប់នេះតើអ្នកចូលចិត្តអ្វីជាង What would you prefer បានន័យថាតើអ្នកឯងនឹងចូលចិត្តអ្វីជាងប្រហែលមុខហ្នឹង Customer I try a slide I try the slice of the apple pie please I'll try a slice of the apple pie please បានន័យថាខ្ញុំចង់ភ្លក់ចំណិតនៃនំផ្លែប៉ោមបាទ And could you bring me a hot cup of coffee with it And could you bring me a hot cup of coffee with it បានន័យថាតើអ្នកអាចយកកែវកាហ្វេក្តៅជាមួយនឹងវាបានទេ Sir I be back in just a moment with your dessert and coffee បានន័យថាបានខ្ញុំនឹងត្រឡប់មកវិញឆាប់នេះ
ដោយរួមមានបង្អែមហើយនិងកាហ្វេរបស់អ្នកផងដែរ A bottle of red wine please Very well sir I will bring your wine and soup out shortly A few minutes later the waiter returned with the main course Here is your medium steak along with your potatoes, pea and side salad. Enjoy your meal, sir. Thank you. It looks delicious, waiter. Could I also get a glass of cold water? Certainly, sir. I will bring that right out to you. After the customer finishes eating the main meal, How was everything, sir? Can I clear this plate away for you? Yes, please. The steak was cooked perfectly. I'm quite full. But I think I'd like to look at the dessert menu. Excellent. We have fresh ice cream, apple pie, and a fruit salad tonight. What would you prefer? I'll try a slice of the apple pie, please. And could you bring me a hot cup of coffee with it? Of course, sir. I'll be back in just a moment with your dessert and coffee. Thank you for watching this video. Don't forget to press like, comment and share this video. I hope see you next time. អូខេវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាយបាយ